សួស្តីបងប្អូនអញ្ចឹងអរគុណបងនេះ ត្រៀមវេចខ្ចប់ជូនទៅបងណានៅប្រឡាក់សើមពេញដបនៅអត់ទាន់ជូតសម្អាតទេបាទអញ្ចឹងអរគុណមួយថ្មីសុទ្ធតែមួយថ្មីទាំងអស់នេះហើយសូមជម្រាបថាពួកគាត់វេលុយមកអស់ហើយនេះណានេះមួយថ្មីមួយថ្មីមួយដែលស្រួលបំផុតគឺអត់និយាយច្រើនទេ call មកឬក៏ chat មកពីវិមាត្រហើយគាត់ចង់បានអីវ៉ាន់គាត់មើលដឹងយើងគាត់ផ្ញើលុយមកភ្លាមភ្លាមហ្មងអាដបធំនេះគឺតម្លៃបាទ120,000អានេះ60,000 free សេវាផ្ញើដូចគ្នាបងប្អូនណាហ្នឹងហើយហើយអញ្ចឹងបងប្អូនជួយចាំទទួលទីតាំងហ្នឹងអ្នកដែលបានផ្ញើលុយមកហើយហើយសម្រាប់បងប្អូនអ្នកដែលអត់ទាន់បានដាក់លុយមកឲ្យទេខ្ញុំគាត់នឹងរៀបចំត្រៀមទុកឲ្យប៉ុន្តែខ្ញុំមិនទាន់បានដាក់អីវ៉ាន់ឲ្យទេណាបាទហើយបើសិនជាថាបងប្អូនខ្លាចខ្ញុំបោកប្រាស់អីសូមតាមដានខ្ញុំទៀតអញ្ចឹងអានេះនេះថ្នាំលាបផ្លែស្អែកខាងស្អែកហ្នឹងប្រហែលជាបាន sticker បត់ហើយតែបើនេះបងប្អូនទៅអត់មាន sticker ណាតែក្រោយមាន sticker ខ្ញុំកំពុងតាក់ទងទៅបងខាងអ្នករៀបចំធ្វើ sticker ហ្នឹងគឺកំពុងតែរៀបចំខ្ញុំអត់ទាន់រៀបចំហើយដែរព្រោះថាយើងគួររៀបចំដាក់មើលស្អាត sticker ហ្នឹងអញ្ចឹងបងប្អូនបាទហើយមើលនេះនេះស្តុកទុកណាអានេះឆ្នាំងបាយនេះអញ្ចឹងថ្នាំដែលលាយនេះគឺដាប់ដាប់កាប់នេះឆ្នាំថ្នាំដែលលាយនេះគឺចេញពីត្រង់ធំទាំងអស់ហើយទុកនេះដើម្បីរក្សាគុណភាពហើយមិនមែនតែមួយតង់បងប្អូនពីរតង់យកទៅដាក់បាទនេះបងប្អូនហើយអញ្ចឹងការទុកដាក់យើងក៏យើងប្រយ័ត្នដែរដើម្បីឲ្យរក្សាគុណភាពលឹបបាទអូមុននឹងបញ្ចប់វីដេអូនេះអញ្ចឹងខ្ញុំសូមអឺជម្រាបបងប្អូនថាអ្នកណាចង់មើលចង់ឃើញវីដេអូដែលថាថ្នាំលាបផ្លែនេះប្រើតែគុណភាពអត់ chat បងប្អូន chat Telegram មកក៏បាន chat តាម Facebook page Facebook ក៏បានបើ chat តាម Telegram លឿនបងប្អូនអាច chat មកលេខទូរស័ព្ទដែលខ្ញុំភ្ជាប់ Telegram គឺ069 507 232ហ្នឹងហើយបងប្អូនបាទអញ្ចឹងអឺអរគុណជំរាបលាបងប្អូន។